តើនឹងមានរឿងអ្វីកើតឡើងនៅពេលដែលរាងកាយរបស់យើងស្លាប់បន្ទាប់ពីបេះដូងហើយនិងខួរក្បាលរបស់យើងជួបដំណើរការលោកអាចារ្យនិងក្រុមគ្រូពេទ្យនឹងប្រកាសដំណឹងមរណភាពរបស់យើងហើយនៅពេលនោះគឺសាច់ដុំនៃរាងកាយរបស់យើងជួបដំណើរការរបបភ្នែកចាប់ផ្ដើមទន់ហើយស្គាមរបស់យើងគឺចាប់ផ្ដើមបើកប៉ុន្តែនេះគឺគ្រាន់តែជាលក្ខណៈដំបូងបន្ទាប់ពីរាងកាយរបស់យើងបានស្លាប់មួយទៅពីរម៉ោងតែប៉ុណ្ណោះបន្ទាប់មករាងកាយរបស់យើងក៏ចាប់ផ្ដើមអស់កម្ដៅបន្ទាប់ពីបេះដូងឈប់លោតសរសៃឈាមឈប់ដំណើរការនោះនឹងមានឈាមកកនៅក្នុងខ្លួនប្រាណរបស់យើងដែលនាំឲ្យស្បែករបស់យើងឡើងជាំបែកស្វាយបន្ទាប់ពី24ម៉ោងទៅ84ម៉ោងសាច់ដុំហើយនិងសរសៃឈាមទាំងអស់គឺចាប់ផ្ដើមកករឹងនៅពេលនោះបើសិនជារាងកាយរបស់យើងត្រូវគេយកទៅដុតនោះយើងនឹងខ្លាចតែជាផេះប៉ុន្តែបើគេមិនយកយើងទៅដុតនោះទេរាងកាយរបស់យើងនឹងចាប់ផ្ដើមរលួយដោយសារតែសរសៃឈាមរបស់យើងលែងដំណើរការនៅពេលនោះរាងកាយរបស់យើងគឺលែងមានស្រូបយកអុកស៊ីសែនហើយក៏បញ្ចេញសេអូឌឺទៀតដែរដូចនេះនឹងនាំឲ្យមានការផលិតនៅសារធាតុអាសេដិក environment នៅក្នុងរាងកាយហើយនៅពេលនោះរាងកាយរបស់យើងនឹងមានអង់ស៊ីមដែលមកស៊ីកោសិកាខ្លួនឯងចោលក្រៅពីនេះនៅលើស្បែករបស់យើងក៏ដូចជានៅក្នុងពោះវៀនរបស់យើងគឺនឹងមានពពួក microorganism ជាច្រើនដែលពពួក microorganism នេះគឺវាដំណើរការដោយសារតែនៅពេលដែលយើងស្លាប់គឺប្រព័ន្ធភាពសូររបស់យើងគឺឈប់ដំណើរការហើយពពួកមីក្រូសារពាង្គកាយទាំងអស់ហ្នឹងគឺវានឹងចាប់ផ្ដើមស៊ីបំផ្លាញនិចិនិការបស់យើងទាំងអស់ហើយបញ្ចេញទៅឧស្ម័នផ្សេងផ្សេងហើយឧស្ម័នទាំងនោះគឺវាមានក្លិនដែលអាចតាក់ទាញពពួកសត្វល្អិតទាំងឡាយដូចជារុយហើយនឹងដង្កូវជាដើមឲ្យមកស៊ីរាងកាយរបស់យើងនៅពេលនោះរាងកាយរបស់យើងនឹងសល់តែឆ្អឹងយ៉ាងណាក៏ដោយដោយសារតែរយៈពេលយូរអង្វែងក្នុងឆ្អឹងរបស់យើងនឹងពុកផុយទៅតាមនោះដែរហើយទាំងអស់នេះគឺជារឿងដែលកើតឡើងនៅក្រោយពេលដែលមនុស្សយើងម្នាក់ៗបានស្លាប់បាទអ្នកទាំងអស់គ្នាពេញចិត្តវីដេអូនេះកុំភ្លេចឲ្យបេះដូងនិង follow TikTok អ្នកមួយផង